ngay này nè buôn con ốc pin đọp gì tới ngày này chưa ta thầy sẽ tắt tâm mong chướng chưa đó mê bàn nệm bầy này nhóm bàn đọp ngày phụ quạt đoàn nệm bầy ngày nâng lược khi tích là nghề mê này buộc sừng ngómแต่สมองก้าวป่ะเยอะตัวทอมดาเชียร์tay tìm mùi gì từ vót mặc ra cái mò lên không vót châu đang đang thấy hoặc là tập về bàn châu mùi miền à châu là hồn gì từ em mà anh đi không trao nên tên tay tật công xua châu này châu là hồn à ngòm sinh nàng thấy ngòm sinh nàng gì từ em á thì mình lại ấp châu là hốt châu mua ra này không thấy thấy tôi nè ôi thoát như anh ấy bán đốt đây bán đốt đây ngày này thoát nè lon em ôi tật thì nhỏ này một nữa này bán mùi anh ấy dương cục ta mà tật ô tật năng tới bùa đỡ xa tật nó hiền nhỏ hay tật tâm này cô để hay miền thầy đại chúng ta xa của đời xa lại như lưu dâu nẹp hung của tha có đặt áo cái chọ thì hiện là nẹp miền nẹp nan tới chọ ấy cứ có hai bữa lý màu chạp bài trong bạn thầy bên nơi sò của xóm hay gì tới thấy với là mồm lên nhá vật ban đồng mà tôi pt tập bên trong spy lên còn bờ sân chia ọt sợi chia lên và bạn lên tích của đời xa trai tật rẽ của bạn bóng của pe class việc chờ mong cứ thấy việc khám tới việc bỏ phọc á hay là bỏ phọc tới cứ nơi xem mà vì mình ông ấy của đời xa việc khám tới đo bạc mà nói việc bỏ phọc vô mà tại dương bông rồi có nhạc sái cứ đăng tại vì lên nốt lốt hơi năng lên nồi vậy ta chẳng phía rồi để chỗ nó cứ trao mình tên ngon này anh khám mùi đơn ở trong sai cục tới bọt một chiết bọt bao ngon gì tới trong một đôi châu mới trong xa rồi bắt mà ta rồi bắt nó mông thầy một nữa này bàn mùi không trong xa chẳng ý à anh ấy thấy thì bầy gì từ bà lòng ní khám cho ăn cua xanh tay những bọt ăn trồ cho ăn này nó bàn bà lòng bàn được bàn pi tray bay tray thì chẳng nhầm chắc cục tam cho ô nó hay ô việc bật lịch thì dư nó tới cứ thấy vì trăm khăm nên là ngày hay gì tới bà lòng được tha chẳng cứ tục rẽ men tên mong ở ấp tao nói bao nhóm bài chỉ có thường kem ngót ổi ngót món á mưa tới cứ ở sau miền tây này khăm này dương nhóm ở hiền nhẹ sai khang thì cứ còn là mưa thảo viên chọp bia nên khăm tăng sai hết cứ nhung quạt này cứ ở tập dù hay hiền là nhẹ sai tiếng sai cứ đang tại lột cloud mong tay mình tình nhiều ấy cúp tức khăm vào đời lá quạt lên ở sân bán thì của đời sau của bạn này nha thầy sẽ đi ha anh ấy thấy thì buồn này từ lòng đi nhưng bàn pi tới đây khăm bay bàn pi cái khăm bốn bàn pi đây khăm đây nơi ta kiên chọn sâm áo này kiên đây thầy này bị thông thì đời xa anh ấy tắc việc cứ thà mới khơi đỏ bạt tắc phải chi ở đó mà chả bòn này khăm ốc cho hà bọt màu vừng gì từ thầy khăm ô hình dáng sủ qua đây ở ta khăm ca chứ hay ô tới nhưng bọn tới spiro châu cho ra này tay cùng bọt khăn vì mình nhưng bọt khăn vì trong ảnh vui anh nhưng từ sau không ai là những đi những cứ cùng mùa là cho mọi bài con nhưng không đi bài con mà đòn gì từ không lại tại vì chọn tích bê bọn mà chọn tích bê vì nghe tới mà em đi trời tiếp ram này cứ khăm là kiên nâng tài cứ khăm cài chứ
ហើយយើងគប់នៅថានិយាយទៅអានេះមួយខ្សែមួយហ្មងខ្ញុំទៅសើដែរវាសម្បូរនៅមានត្រីប៉ុណ្ណឹងដែរទីខំហ្នឹងគឺខំបើចឹងដឹងតែសង្ឃឹមចូលច្រើនហ្មងនិយាយទៅខ្ញុំគ្មានទុកយូរទេមើលតែតឹងវត្តយោដែរនេះត្រូវវត្តប៉ុណ្ណឹងបានជាប់ត្រីសេតូចវាអត់ដាច់មាត់វិញវត្តដាក់ខ្ញឹកតិចបានเอง5ហើយនេះ5ហើយเองណាហើយបន្ទាប់ពីត្រីទី5យើងក៏មកខ្សែទៅទៀតគឺខំទៀតហើយមើលត្រីនេះខំគឺកាចមែនតើគឺទៅបក់អនុយបាយទឹកច្ពងចិត្តខ្លួនណាចង់ភ្ញាក់ណាបាយទឹកច្ពងហ្មងនិយាយទៅខំកាចណាព្រោះឡត់ហ្នឹងមានតែខំកាចចឹងអមមើលនិយាយទៅបានត្រីខំកាចចេះគឺជក់ចិត្តហ្មងហើយយើងលេងវិញគឺអត់ធុញទេថ្ងៃវងនិយាយចង់ហាកដៅមិនក៏បានដែរអត់ទៅថាមានត្រីខំចេះអូសប្បាយលេងហើយដូចគ្នាអត់ប៉ងយូរទេខ្ញុំវត្តចូលទៅមកនិយាយទៅតែនេះវត្តមកគឺតង់ខ្លាំងដែរណាគឺវត្តមកយើងមើលតតឹងខ្សែហើយគឺយើងវត្តទៅវាមកខ្ញាក់តែមកល្មមមកត្រីប៉ើងមកហ្មងតែពេលឲ្យលាស់ខ្លាំងពេកទៅមានណាត្រីឈូបាត់វិចបាត់30ម៉ែនធំត្រីទី6នេះជាតិធំនិយាយទៅបានធំចេះមួយវាមិនធំខ្លាំងអីវាតែ2 3ខាំហ្នឹងប៉ុន្តែត្រីស្រែយើងដឹងហើយអ្នកលេងត្រីស្រែយើងកុំបានត្រីណាធំចេះណាបានមួយចេះដូចអេមមែនតើហ្មងនិយាយទៅពុកមកនៅtrongខ្សែមានណាគាត់ថាអូវត្តចូលទៅមកហើយជាតិអានេះអូជាប់បន្តិចអូអេមជាប់បន្តិចអូនធំហ្នឹងអេមជាតិអូអានេះជាប់បន្តិចមែនប៉ុន្តែគ្មានថ្ងៃរួចទេគេមកដល់លើគោឲ្យរួចទៀតមែនមានណាមានបបរដាក់មកដល់លើគោឲ្យរួចទៀតហ្នឹងពីប្រភ័យឲ្យថាអត់មានត្រីដុតទេពួកវត្តអត់ចូលហើយថ្ងៃនេះគឺតែងតែបាយសមកទេតែអត់បានត្រីហ្នឹងគឺបាយសហ្នឹងហើយមួយគ្នា3នាក់តែមានណាដល់វីដេអូអញ្ចឹងគឺបបោខ្លាំងហ្មងនេះយើងគប់ទៅទៀតអាប្លង់ហ្នឹងគឺមានចាប់នុយហើយមួយនេះក៏ធំដែរខ្ញុំវាគាត់តែគប់ទៅអូនតិចខំបដ ாய் ហើយវាអូសយកទៅខ្ញុំជួយវិញណាគាត់មកជាប់បន្តិចវាហួចទៅវិញជួយវិញណាសាំមែនណាពកមកហើយណានេះត្រីទី7ហើយគឺយើងគប់ទៅក្បែរគល់ហ្នឹងថ្ងៃនេះខំលើកគោកមកតែខ្ញុំថាល្អមើលមែនទេស្មាត់តង្កែតែវត្តមកនៅខ្ញិកហើយនៅលើគោកនៅលើស្មៅកេមច្រាំងអានេះយើងគប់ដបងហើយដូចលេងត្រីស្រែអញ្ចឹងខ្ញុំតែងតែនិយាយពីការលេងរបស់ខ្ញុំអញ្ចឹងណាព្រោះខ្ញុំលេងបានមែនយើងលេងត្រីស្រែគឺយើងខំយើងគុំទៀងខ្សែគុំអីតែទៀងខ្សែគឺកំងចូលណាគឺវាលោតែអត់ងាយបានវត្តនេះហ៊ានមែនខំលើគោកត្រីនេះគឺខ្ញុំឲ្យតែ make sure ថាវាមានតូចវានៅត្រីវាផ្ទះតិចអញ្ចឹងទៅវត្តខ្ញឹកមកជាប់ហើយធំដែរត្រីនេះមិនតូចទេហើយសិតតែខំលើគោកអញ្ចឹងខ្ញុំថានេះអានេះទី8អានេះយើងឃើញអាចោហូរទឹកពីភ្លឺសែនឹងមួយឃើញចាប់នុយអញ្ចឹងយើងតាមគប់នៅតាមហ្នឹងហើយត្រីហ្នឹងតែឃើញមាត់ហើយគប់តាមវាឆាប់ខំបំផុតអូយយូរទៅហើយលេងត្រីស្រែប៉ុងជាចំណុចមួយដែលនេះដែរបើសិនបើយើងចេះប៉ុងខ្ញុំសម្រាប់ខ្ញុំការប៉ុងរបស់ខ្ញុំគឺខ្ញុំអត់ញួចខ្សែទេគឺខ្ញុំមើលតែវាពេលដែលវាខំព្រាមមើលតែវាខំកាចខ្ញុំវត្តដែរខ្ញុំវត្តយកអត់ទុកទេតែបើថាវាខំហើយវានៅស្ងៀមខ្ញុំមើលថាប៉តឹងខ្សែហើយវត្តដែរព្រោះបើសិនបើយើងញាក់ខ្សែខ្លាំង
đong thấy nó lốt này nó lên rồi em rồi cứ nhom lên cho nằm mình chứ này trôi nó khăm hai thầy nè trong khăm nè trộm tíchนี่ไทยทีมบุญอันนี้พลองยมลิงไอ้มุนบานมันดับไทยนึงมองพลองนี่คือคำติดเนี่ยยมบานใบบุญไตรมาเพชรพลองนึงคือยมกบตื้อต่อพลือมือเทียนโอทะเลมั้งให้ดองนึงมีหน้าเวจำจับหน่อยนึงเนี่ยcàngพลือcàng này vinh chỉ tới dương vô áp pลือcàng nọ tới bên này sao tạp pลือcàng né nhưng đi lên thì ta mới thấy về hai màu chẳng vô tập viết rẽ men tên tâm này cô à hay còn đọc học phải chờ hay bỏ ọc liếng cứ ọc lại liếng này tắc lên đi nó cứ chọc vào đầu ọt miền tắc lên thì cứ riêng luôn á ok bảo hộ thì lẽ từ ở lại nữa càng khổ nữa anh ấy khám ấy cái đi kia chứ cứ ao tại khám cứ nhung ta tôi nè thông vào nên nhung bó đây sốt cúc chia tên sợi dây cứ em mong gì từ ngày em đấy cờ vậyนี่เธอที่ดอบในขนมปลองนั่งด้วยกันนี่เธอยืงโอ้หน่วยเละอ่างไหลสมาร์ทน้ำหมกน้องนี่น่าไปคำมีจำคำนั่นนั่งเธอนั่งคือนี่เธอนั่นนี่เบอร์ท่านจิตใครกระดาษมันมาเลี้ยงทีตั้งตามบอลเลยมันตัวนี้ผมยอมทะเลาะเป็นบอลสันบอลนั่นนั่งได้แต่แมนอัดไตรเนี่ยคือมีไตรปันใต้ตึกวิริยะไปอยู่จริงจับหน่อยทีวิจับตะโกนไตรจับไปผมมีคนไตรเจ้าហើយបើថាមិនស្ទុំឬក៏លឹមតិចឲ្យមកលេងដឹងតែត្រូវហើយណានេះវាមានត្រីលេងសบายលេងហើយវាធំគួរសមទៀតនៅក្បាត់ក្រុងយ៉ាងហ្នឹងគឺកន្លែងខ្ញុំលេងពីមុនហ្នឹងនិយាយទៅមកជុំហ្នឹងលេងបានទាំងអស់ឲ្យតែថាមានទឹកខ្លាយតែអត់ទឹកទេដូចគ្នានេះខ្ញុំបងតំតិចខ្ញុំវត្តមកគឺមកខ្ញឹកហ្នឹងគឺអេមទៅថ្ងៃនេះកើបត្រីបាន7 10ក្បាលត្រីលេងប្រឡងទឹកក្រុងកម្រមានណានិយាយទៅស្មើខ្ញុំទៅលេងសែន7ជ្រោយព្រីងហ្នឹងនៅដើមទឹកដូចគ្នាគឺសบายវត្តណាអានេះនោះគឺយើងគប់តាខំប្រឡងណាគប់តាប្រឡងនឹងជ្រុំពីខ្សែខំពីខ្សែខំមានអីទៀតសบายលេងយើងហៅប្រឡងណាបានលេងថៃសែប៉ុណ្នេះอันนี้ก็ออกคนตะดอเนี่ยภูมิดมนี้ได้แต่ก่อนกาปีบานรอได้มันเอาcáiชอบมันเอาcái ấyคนก่อนเรียนมงđã sử dụng đã ấyได้ให้บานไตรคูซ่อมnhư tới bảo sân chỉ dương để sát chỉ dương ọt quạtไตรđấyจังเนี่ยนั่นนึงก็ก่อนมินเนี่ยปะเบาะเนี่ยไอ้ได้คือสบายอ่ะมินตามปลายเนี่ยมงก็มองสนามมองไอ้คือdươngเนี่ยในsátไตรเนี่ยโรไตรนี่คือสบายนะคือจังโจจิខាងស្ទូចត្រីខាងហូត្រីនេះគឺសុបាយមកនេះត្រី12នេះប្រឡងនេះក៏ខ្ញុំយកបានច្រើនដែរតាំងពីលេងដំបងមកថ្ងៃដំបងថ្ងៃ11ក្បាលហ្នឹងគឺខ្ញុំយកបានច្រើនដែរហើយខំកាចត្រីនេះវាចិញ្ចាប់នុយមកកាចបណ្ដោយខ្ញុំធំអស់កាចបន្តិចបានវាខំកាចដែរអានេះខំភ្ញាក់ម៉ែបត់ប៉ើតំខាងទៀតអូឯងពីដងខំភ្ញាក់អូហែងមិញអត់ចូលឥឡូវចូលដាច់ក្បាលកែបាត់អូមិញអត់បានបើកវីដេអូអូយខំមិញភ្ញាក់ត្រួតមកញាក់ព្រើតជិះទៅសាហាវហើយចូលទៅទី13គឺប្រឡងនឹងដដែលគឺថ្ងៃហ្នឹងដែរដូចថាខ្ញុំលេងដល់ពីព្រឹកពីម៉ោង6 7ម៉ោង7ព្រឹកដល់ម៉ោង11ហ្នឹងគឺ11 12 11បាន10ត្រីហើយខ្ញុំចុះលេងម៉ោង3ដល់ម៉ោង5ហ្នឹងគឺបាន7ត្រីទៀតអញ្ចឹងសរុបទៅគឺបាន7 10ត្រីប្រឡងហ្នឹងហើយល្ងាចហ្នឹងវាអំណោយផលត្រង់ថាមេឃធ្លាក់ខ្យល់តិចហើយនឹងអត់បើកថ្ងៃតែពេលអញ្ចឹងថៃចេញខំច្រើនហើយច្រើនណាសบายលេងហើយហ្នឹងគឺប៉ុន្តែទឹកនេះតែអត់មានភ្លៀងគឺរីងអស់ហើយអ្នកដែលទៅហួរលេងបើសិនតែដល់ជួបទឹករីងអានឹងធ្វើមិនទេហើយមួយទៀតបើថាថ្ងៃក្តៅខ្លាំង
បាច់គប់ទេព្រោះប្រឡងផ្សេងទៅព្រោះអត់ខាំទេថ្ងៃនេះឲ្យតែថាក្តៅព្រោះទឹករាក់ពេក អូខំ ហើយយើងដើរទៅក្តៅចង់ឆេះជើងឯនោះ ខំកាច់ ចង់វាមកចេញខំវាក្តៅពេកអញ្ចឹងតែយើងមើលតាមស្ថានភាពនឹងដែរអញ្ចឹងអានេះគ្រាន់ជាចំណុចដែលខ្ញុំជួបជាក់ស្ដែងខ្ញុំចែករំលែកខ្ញុំមិនមែនជាអ្នកជំនាញអីទេហើយយើងអ្នកលេងដូចគ្នាថ្មីប្រាប់ពីចំណេះដឹងឬក៏ពីបទពិសោធន៍របស់ខ្ញុំដែលធ្លាប់លេងពីមុនមកបានផលឬក៏មិនបានផលតាមនឹងទៅអានឹងតែយើងព្យាយាមខ្លួនឯងយើងអ្នកលេងយើងដឹងមើលគេខ្លះរៀនពីខ្លួនឯងខ្លះបានវត្តត្រីចូលច្រើនហើយហូបប្រឡងក៏ដូចគ្នាដែរពួកខ្ញុំពីមុនចេះសួរគេដូចគ្នាអញ្ចឹងថាអូប្រឡងណាលេងបានអីលេងបានគួយមកជីដើររកខ្លួនឯងបានស្គាល់មកប្រឡងហើយទៅមកប្រឡងទៀតអស់ប្រឡងលេងមួយដើរប្រឡងលេងមួយទៀតខំនៅមុខតែខំនៅមុខទឹកពណ៌លុបហើយទៅគឺបងអេមនេះហត់ទៅហត់មកអត់ហ៊ានខំនុយណាដឹងថាមានមេបងអើយយើងចាំតែសួរគេលេងគេមិនងាយប្រាប់យើងទេហើយអាការទៅលេងគេប្រាប់ហ្នឹងជួនណាវាខុសកន្លែងឬក៏ទៅដល់ទឹករីងឬក៏ជួនណាវាជួបអីផ្សេងអញ្ចឹងណាតែបើយើងទៅរកខ្លួនឯងអាចចំប្រឡងថ្មីដែលអត់ទាន់លេងគេអត់អីយើងទៅសប្បាយលេងអាហ្នឹងអញ្ចឹងអ្នកលេងគ្នាយើងមានអីក៏យើងមានពេល2ម៉ោងជាងជិះដើររកប្រឡងទៅហើយជិះហូបប្រឡង1ម៉ោងអីចឹងទៅបានលេង1ម៉ោង2ម៉ោងចំកន្លែងសម្បូរត្រីទៅសប្បាយគឺសប្បាយមែនតើនេះហត់ទៅហត់មកអត់ហ៊ានខំនុយណាដឹងថាមានមេបងអើយជាតិណាមេបងខំទៅជាមួយចូលមកនេះអេមមេបងជាតិអូថ្ងៃនេះចូល20ក្បាលហើយអាហ្នឹងយើងមិនញៀនទេតែគាត់ថាតនីអត់បានគឺដឹងថាអត់នៅផ្ទះទេនិយាយទៅត្រីនេះជាប្រភេទត្រីខំឈ្មោះព្រោះទឹកវាប្រហែលជាអត់ដល់មកច្អាមទេទឹករាក់មែនតើមកអានេះគឺរាក់មែនតើពេលអញ្ចឹងខ្ញុំនៅតែតាំងខ្សែខ្ញុំវត្តចូលដែរស្មានអត់ចូលមានតូចណា50ទេនេះព្រោះដោយសារទឹកវារាក់ពេកហើយវាខំភ្លាមត្បបអកយូរនេះលេងជាមួយដៃហ្មងជាមួយលៀងហ្មងឆ្លងមកឯងខំច្រើនដងមួយហ្នឹងបំយកវាបានណាមកែពេញពោះនិយាយទៅតាមតាំងពីព្រឹកឯងសាហាវយកឲ្យតបានមានអីស្ទួយខ្លួនឯងធ្វើខ្លួនឯងណាប្រើយើងចង់យើងធ្វើខ្លួនឯងទៅជាតិណានេះ